និយាយសួរបងហើយម៉ូតូខ្ញុំអស់សាំងមកយាយម៉ូតូខ្ញុំអស់សាំងមកយាយ អូវាអត់ចាក់សាំងហ្មងហ្នឹងណាចេះថាហ្មង តូនេះខ្ញុំទៅទិញថ្មីអញ្ចឹងទៅខ្ញុំអត់ដឹងណានិយាយថាវាចាក់សាំងបានអត់ឥឡូវចេះមកយាយដោយសារខ្ញុំជិះមកពីថ្ងៃខ្ញុំអត់បានដាក់លុយមកតាមខ្លួនជឿសាំងមកយាយ1លីត្របាន តែកុំមកផចៅខ្ញុំមានដែរខ្ញុំចំណាំបានតែចែកមានដូចសូឡាវានៅចែកបាច់ផទេ ចឹងខ្ញុំសុំជឿសាំងមកយាយ1លីត្រទៅណា អត់តែមានកន្លែងចាក់ចាក់ទៅ តែបើខ្ញុំចាក់បានអត់គីឡូទេ ចាខ្ញុំសុកចិត្តចោល5000ទៅខ្ញុំសុកចិត្តឲ្យ អរគុណច្រើនមកយាយ ចាចាក់ចាក់ មកយាយជួយមើលចៅទៀតមើលគេចាក់ឡៃណាមកយាយ ចោឃើញអ្នកជិះម៉ូតូមកសួរយាយមិនយាយមិនតែដឹង អូនេះនោះ ចាក់ទៅ ចាក់ឡៃនេះមកយាយខ្វះចេញខ្ញុំជិះម្ដងកន្លែងហ្នឹងវាអស់អង្គុយណាច្រឡំ អេជ្រុលមាត់ជ្រុលហើយឃើញទេ ខ្ញុំទៅទិញមកខ្ញុំមិនដឹងរបៀបចាក់វានេះអូ ចាក់ទៅ នេះគេចាក់ឡៃនេះមកយាយ ចាក់ទៅ អានេះវាកន្លែងសាក់ថ្មហ្នឹងមកយាយជាមួយខ្ញុំដេកនេះចេះមកយាយ អត់ដឹងដែរបើយាយអត់ធ្លាប់ជិះហង អូ ចាក់ទៅយាយឲ្យ1លីត្រហើយយាយអត់យកលុយទេ ចាក់នៅក្រោមកែនោះខ្ញុំចាក់អឺ ណែចាក់ ជាបាក់ចូលចេះ អេអត់ដឹងចាក់នៅលើម្ចាស់ម៉ូតូ ខែខែខែឆេះវិញខ្ញុំសាក់ជីមកមកយាយចេញទៅមុខ ខែហ៎ អឺមកយាយទៅមុខមកយាយទៅមុខហើយទៅមុខមកយាយទៅមុខមែនតើមកយាយដាក់សាំងចូលទៅវាចូលថាមពលចូលទៅម៉ូតូនេះទៅវាធ្វើម៉ូតូយើងទៅមុខមកយាយ ដកដកដកកាច់ដកសាំងចេញឲ្យចាំមើលចាក់សាំងនោះវាទៅមុខឯអត់ ចាំមើលខ្ញុំដកចេញទៅវិញមកយាយសាក់ខានមកខ្ញុំដកសាំងចេញណាចាំមើល ទៅដេឲ្យឆេះទៅ ទៅមុខផងណកខយ៉ាត់មកយាយទៅមុខផងហ្នឹងមកយាយចាក់សាំងមែនតាឥឡូវមកយាយសាក់ដកដាក់ដកសាំងចូលមកវិញមកយាយចាំមើលខ្ញុំដាក់សាំងចូលវិញមកយាយ ចាដាក់ទៅវាផយាយ ផងណាមកយាយមែនតើមើលអឺទៅមុខមកយាយមកយាយទៅមុខអញ្ចឹងចៅទៅសិនណាមកយាយណាអត់ទេអាហ្នឹងតតែមានដបសាំងនៅក្នុងហ្នឹងមកម៉ូតូវាទៅ ទៅចឹងយកទៅ បានទៅសិនមកយាយណាអឺទៅបានហើយ ណាអូន អឺអូមកយាយដល់ហ่า ទៀតតាមមកផយាយអា សុំជូនដបសាំងមកយាយវិញខ្ញុំធ្វើលេងតាមមកយាយ ខ្ញុំដឹងតែចៅលេងដែរតា អានេះម៉ូតូអាគុយហ្នឹង ចា ម៉ូតូអាគុយខ្ញុំបាច់ចាក់សាកវាទៅមុខដែរ ចឹងខ្ញុំដឹងដែរតា ខ្ញុំចង់ប្រេងមកយាយតាំងពីដើមតែមកយាយដឹងបាត់ហើយហ្នឹងកាមេរ៉ាបាច់ជួលទេចេញមកមកយាយឃើញកាមេរ៉ាខ្ញុំមកយាយ ឃើញតា តាំងពីផឹកមកដល់ឥឡូវមកយាយលក់បានប៉ុន្មានហើយ បាន5 6ម៉ឺនចឹងទៅថ្ងៃ 5 ខ្លះ 60000 ចា ចៅសុំជូនមកយាយចំនួន400,000 400,000វាសុំជូនមកយាយ ចាសាធុសាធុសូមឲ្យគុណបុណ្យទេវតាទាំង8ទិសគុណពុទ្ធពធប្រសង្ឃ សាធុសាធុឈប់បន្តភាពបាបទៅនេះអូមកខ្ញុំបាបខ្លាំងណាស់អញ្ចឹងសង្ឃឹមមកយាយអត់ប្រកែកប្រកាន់មកយាយ ចាអរគុណចៅយាយដឹងយាយយាយដឹងថាចៅលេងមួយយាយដែរតា បាទអូនមកនេះអូនមកដល់នេះមកស្ពែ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 យាយឲ្យមកយាយជូនកងមួយ សូមឲ្យចៅទាំងអស់គ្នាហ្នឹងរៀនឲ្យឆ្លាតរៀនឲ្យប្រកែទៅទីណាកន្លែងណាសូមឲ្យទេវតាតាមជួយថែសារចៅទាំងអស់គ្នានឹងឲ្យបានសុខណាចៅណា សាធុសាធុសាធុអនយាយមួយជាក់សេฟណាគ្នាចៅលាទៅសិនមកយាយសង្ឃឹមថាខ្ញុំនឹងមកជួបមកយាយនៅថ្ងៃណាមួយទៀត ចាអរគុណ អរគុណច្រើននិយាយមែនទែន សុខសប្បាយ ចៅលាទៅសិនមកយាយណាណៃចូលមកនេះមែនណៅនោះហើយឡើងមកយកឲ្យទៅលក់អេម៉ូតូអាគុយថាឌីដែលជា model S90 រចនាម៉ូដ design ចេញមកទំនើបទាន់សម័យស៊ីវិល័យដែលប្រើប្រាស់ជាមួយនឹងអាគុយធំ72វ៉ុល25អំពែហើយបើនិយាយពីកម្លាំងម៉ូទ័រវិញ1200វ៉ាត់អាចធ្វើការជិះបានឆ្ងាយសាកភ្លើងត្រឹមតែម្ដងជិះបានរហូតដល់80គីឡូម៉ែត្រហើយបើនិយាយពីល្បឿនវិញអាចជិះរហូតដល់55គីឡូម៉ែត្រក្នុង1ម៉ោងចុះបើសិនជាបងបងចង់បានម៉ូតូអាគុយដែលមានកម្លាំងខ្លាំងហើយល្អជាពិសេសសន្សំសំចៃអាចងាកមកមើល model S90 នេះបានអើ